ទរទស្សនិកជនជាទីមេត្រី Fresh New TV សូមជូនរឿងរ៉ាវពីក្រោយវាំងនននៅឯកិច្ចប្រជុំកំពូលអាស៊ាននិងអូស្ត្រាលីនាទីក្រុងស៊ីដនីវត្តមានរបស់នាយករដ្ឋមន្ត្រីកម្ពុជានៅឯកិច្ចប្រជុំកំពូលអាស៊ាននិងអូស្ត្រាលីនៅទីក្រុងស៊ីដនីបានក្លាយជាសមរភូមិនយោបាយថ្មីមួយរវាងបរតខ្មែរដែលគ្រប់គ្រងគណៈបកកណ្ដាលអំណាចនិងអ្នកដែលគ្រប់គ្រងគណៈបកប្រឆាំងអ្នកតាមដាននយោបាយនៅកម្ពុជាពិតជាចង់ដឹងថាតើក្រុមគ្រប់គ្រងនិងក្រុមប្រឆាំងបានធ្វើអ្វីខ្លះនៅទីនោះតើក្រុមខាងណាមានចំនួនច្រើនជាងដោយការគ្រងទុកភាគីទាំងពីរពិតជាមានវត្តមានរៀងៗខ្លួនតែមិនបានប៉ះទង្គិចគ្នាឡើយព្រោះទីកន្លែងប្រមូលផ្ដុំខុសគ្នានិងនៅឆ្ងាយពីគ្នាតាមការអង្កេតការគៀងគររបស់ក្រុមប្រឆាំងហាក់ដូចជាមិនសូវរលូនរហូតដល់អ្នកចូលរួមខ្លះរកទីកន្លែងពុំឃើញមកយឺតរាប់ម៉ោងជាដើមរីឯចំនួនអ្នកចូលរួមវិញបានត្រូវគេផ្ដល់តួលេខខុសៗគ្នាព្រោះពុំមានការចោះឈ្មោះត្រឹមត្រូវតែតាមការសន្និដ្ឋានរបស់ខ្ញុំផ្ទាល់ភ្នែកមានប្រហែល300នាក់ហើយបើសិនជាបូកជាមួយបរតវៀតណាមភូមានិងឡាវដែលប្រឆាំងនឹងមេដឹកនាំរបស់គេដែរនោះចំនួនសរុបប្រហែលជាង 1,000 នាក់ដោយឡែកចំនួនអ្នកគាំទ្រក៏មានចំនួនជាង 1,200 នាក់ដែរនេះបើយោងតាមតួលេខដែលបានស្កែនវត្តមាននៅពេលជួបជាមួយនាយករដ្ឋមន្ត្រីហ៊ុនសែនកន្លងមកគណៈបកប្រឆាំងហាក់ដូចជាដណ្ដើមទីបានមុនក្នុងការទាញសណ្ដានចិត្តគាំទ្រពីពលរដ្ឋខ្មែរនៅអូស្ត្រាលីប៉ុន្តែមួយរយៈចុងក្រោយនេះគណៈបកកាន់អំណាចបានចាប់ផ្ដើមប្រម៉ែប្រមូលមកវិញតាមរយៈក្រុមការងារដែលដឹកនាំផ្ទាល់ដោយលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនហើយវត្តមានរបស់ឪពុកនៅប៉ុន្មានថ្ងៃមុននេះហាក់ដូចជាទៅប្រថាប់ត្រានិងដាំបង្គោលថ្មបន្ថែមឲ្យកាន់តែរឹងមាំនៅឯសមរភូមិដែលកំពុងប្រទាញប្រទង់គ្នានៅឡើយឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ